Blue Media Films Cambodia. Speak to us, reach others. ភូមិខ្ញុំខ្វះខាតផ្លើងច្រើនថាប្រជាជនច្រើននៅខាងនឹងអញ្ចឹងអត់មានផ្លើងប្រើទេតាមមាត់ថ្នល់អញ្ចឹងខ្ញុំចង់បានផ្លើងជាសំខាន់ព្រោះអីខាងខ្ញុំនោះវារៀងឆ្ងាយដាច់ពីថ្នល់ជាតិតិចប៉ុន្តែវាស្ងាត់ទៅពេលយកប្រឡប់ទៅវាពិបាកមិនពិបាកមែនហ្នឹងឯងទៅចូលអាគុយមកខែហ្នឹងមកខែអស់នឹងចេះតិចបើខ្ញុំសុំអំពាវនាវដល់អគិសនីកម្ពុជាហ្នឹងគឺថាសុំឲ្យធ្វើយ៉ាងណារៀបចំឲ្យបានភ្លើងក៏ប្រើប្រាស់ឲ្យដូចអីប្រជាជននៅតាមដងផ្លូវកស៊ូអញ្ចឹងបានបាទសុំចង់បានអញ្ចឹងបាទនេះពេលបច្ចុប្បន្ននៅក្នុងព្រះរាជាណាចក្រកម្ពុជាមានការអភិវឌ្ឍលើគ្រប់វិស័យក្នុងប៉ុន្មានទសវត្សរ៍ចុងក្រោយនេះដែលតម្រូវឲ្យវិស័យអគ្គិសនីដើរតួនាទីយ៉ាងសំខាន់ស្របទៅនឹងកំណើនសេដ្ឋកិច្ចជាតិអាជ្ញាធរអគ្គិសនីកម្ពុជាបាននឹងកំពុងខិតខំប្រឹងប្រែងជាមួយរដ្ឋាភិបាលក្នុងការកសាងហេដ្ឋារចនាសម្ព័ន្ធធម្មពលអគ្គិសនីបន្ថែមទៀតដើម្បីឲ្យទូទាំងប្រទេសមានអគ្គិសនីប្រើប្រាស់តាមគ្រប់រូបភាពអគ្គិសនីមានសារៈសំខាន់ណាស់នៅក្នុងការអភិវឌ្ឍតាមតំបន់មួយមួយហើយបន្ថែមពីលើនោះអគ្គិសនីក៏មានសារៈសំខាន់ណាស់ដែរក្នុងជីវភាពរស់នៅរបស់ប្រជាពលរដ្ឋយើងដោយសារថាបច្ចុប្បន្ននេះឧបករណ៍ប្រើប្រាស់សម្រាប់បម្រើជីវភាពរស់នៅរបស់ប្រជាពលរដ្ឋយើងនឹងភាគច្រើនគឺប្រើធម្មពលអគ្គិសនីដើម្បីដំណើរការអញ្ចឹងអគ្គិសនីមានសារៈសំខាន់ទាំងពីរទាំងការអភិវឌ្ឍផងទាំងជីវភាពរស់នៅរបស់ប្រជាពលរដ្ឋយើងផងអញ្ចឹងហើយបានជារាជរដ្ឋាភិបាលកម្ពុជាព្រមទាំងស្ថាប័នដែលទទួលខុសត្រូវលើវិស័យអគ្គិសនីហ្នឹងយកចិត្តទុកដាក់ណាស់ក្នុងការអភិវឌ្ឍធ្វើយ៉ាងម៉េចឲ្យវិសាលភាពនៃការគ្រប់គ្រងអគ្គិសនីហ្នឹងបានទូទាំងប្រទេសតាមសំណុំពររបស់ប្រជាពលរដ្ឋក្នុងន័យនេះរដ្ឋាភិបាលយើងមានការងារពីរដែលត្រូវធ្វើសំខាន់ទី1គឺការអភិវឌ្ឍប្រភពអគ្គិសនីដើម្បីធ្វើយ៉ាងម៉េចឲ្យប្រភពអគ្គិសនីនេះមានគ្រប់គ្រាន់ហើយនឹងតន់តាមកំណើននៃការប្រើប្រាស់អគ្គិសនីដែលចេះតែកើនឡើងតាមកាលៈសេដ្ឋកិច្ចកើនឡើងការប្រើប្រាស់វាកើនឡើងដែរហើយកាលៈជីវភាពប្រជាពលរដ្ឋយើងកាន់តែល្អប្រសើរការប្រើប្រាស់អគ្គិសនីក៏កើនឡើងដែរអញ្ចឹងធ្វើយ៉ាងម៉េចឲ្យទាន់តាមកំណើននឹងផងហើយនឹងទាន់តាមកំណើននៃការអភិវឌ្ឍវិសាលភាពព្រោះថាបើយើងពង្រីកទៅខេត្តណាមួយត្រូវតែមានភ្លើងដើម្បីផ្គត់ផ្គង់ឲ្យគេហើយទី2គឺការអភិវឌ្ឍខ្សែបណ្ដាញអគ្គិសនីដែលមានចាប់ពីបណ្ដាញធនធំអនុស្ថានីយ៍បណ្ដាញបញ្ជូនរងហើយនឹងបណ្ដាញចែកចាយហើយនឹងការតភ្ជាប់ឲ្យទីតាំងប្រជាពលរដ្ឋយើងប្រើប្រាស់ដើម្បីធ្វើយ៉ាងម៉េចឲ្យគ្រប់ភូមិនឹងមានអគ្គិសនីប្រើប្រាស់គម្លាតនៃឱកាសទទួលបានការគ្រប់គ្រងសេវាអគ្គិសនីរវាងទីក្រុងនិងជនបទនៅក្នុងអាណត្តិនេះត្រូវបានកាត់បន្ថយដោយការចែកចាយអគ្គិសនីនៅតំបន់ជនបទសឹងតែទាំងអស់ត្រូវបានវិនិយោគដោយសេវាករឯកជននិងអគ្គិសនីកម្ពុជាក្នុងក្របខ័ណ្ឌនៃការផ្ដល់សម្បទានរបស់ក្រសួងរ៉ែនិងធម្មពលនិងការផ្ដល់អាជ្ញាប័ណ្ណចែកចាយរបស់អាជ្ញាធរអគ្គិសនីកម្ពុជាក្នុងនោះដែរផែនការយុទ្ធសាស្ត្រសំខាន់ត្រូវបានដាក់ចេញអនុវត្ត
គឺការអភិវឌ្ឍបណ្ដាញទូលទូចទូចផែនការអភិវឌ្ឍប្រព័ន្ធផ្គត់ផ្គង់ដោយឡែករួមជាមួយនឹងការជំរុញឲ្យសេវាកអគ្គិសនីមានអាជ្ញាប័ណ្ណស្រាប់ធ្វើការពង្រីកតំបន់ចែកចាយរបស់ខ្លួនឲ្យកាន់តែធំផ្ដល់សម្បទាននិងអាជ្ញាប័ណ្ណចែកចាយឲ្យសេវាកឯកជនថ្មីថ្មីនិងការអភិវឌ្ឍហេដ្ឋារចនាសម្ព័ន្ធចែកចាយដោយអគ្គិសនីកម្ពុជានៅតំបន់ដែលសេវាកឯកជនពុំធ្វើការអភិវឌ្ឍនៅឆ្នាំ2020អាជ្ញាធរអគ្គិសនីបានដាក់គោលការណ៍ថាបើមានភ្លើងប្រើគ្រប់ផ្ទះបាទហើយប៉ុន្តែចំពោះតំបន់សេវាកបឆោមសុផៃយើងខ្ញុំនេះខ្ញុំនឹងប្រឹងប្រែងធ្វើមិនដល់ឆ្នាំ2020ទេខ្ញុំតែ2018ខ្ញុំនឹងអាចឲ្យប្រជាជននៅក្នុងតំបន់ខ្ញុំបានភ្លើងប្រើគ្រប់ទាំងអស់តាមការខិតខំកន្លងមកនេះបើយើងគិតពីគោលដៅរបស់រាជរដ្ឋាភិបាលយើងមានគោលដៅ2គោលដៅទី1គឺធ្វើយ៉ាងម៉េចឲ្យភូមិគ្រប់ភូមិមានអគ្គិសនីប្រើប្រាស់នៅឆ្នាំ2020គឺមិនឲ្យហួសពី2020ទេឲ្យគ្រប់ភូមិមានអគ្គិសនីប្រើប្រាស់ហើយទី2គឺធ្វើយ៉ាងម៉េចឲ្យប្រជាពលរដ្ឋ 70% នៃគ្រួសាររបស់ប្រជាពលរដ្ឋយើងនឹងមានបានជាប់ចរន្តអគ្គិសនីប្រើប្រាស់នៅមិនហួសពីឆ្នាំ2030នឹងគោលដៅរបស់រាជរដ្ឋាភិបាលមាន2ហ្នឹងហើយគោលដៅនេះគឺបានធ្វើការសិក្សានៅឆ្នាំ2005-2006ក្រោមជំនួយបច្ចេកទេសរបស់ធនាគារពិភពលោកគេបានជួយរាជរដ្ឋាភិបាលយើងហើយបានជួលអ្នកជំនាញការខាងសេដ្ឋកិច្ចនិងខាងគិសនីមកសិក្សាថាតើល្បឿននៃការអភិវឌ្ឍរបស់ទីយើងកំណត់គោលដៅរបស់ផែនការរបស់រដ្ឋមួយថាតើត្រូវធ្វើយ៉ាងម៉េចទៅដល់គោលដៅហ្នឹងអញ្ចឹងយើងមានគោលដៅ2ហ្នឹងហើយតាមគោលដៅ2ហ្នឹងក្រោយពីយើងបានធ្វើការខិតខំហើយតាមលទ្ធផលនៃការកត់ត្រាទុករបស់យើងខ្ញុំនៅចុងខែមិថុនាឆ្នាំ2017នេះគឺមានន័យថាចុងត្រីមាសទី1ឆ្នាំ2017នេះក្នុងចំណោមភូមិទាំងអស់14,168ភូមិយើងបានផ្ដល់អាជ្ញាប័ណ្ណឲ្យគេធ្វើការវិនិយោគបានចំនួន 97.5% រួចហើយអញ្ចឹងមានន័យថានៅសល់តែ 2.5% ទេដែលមិនទាន់បានឲ្យទៅអ្នកណាប៉ុន្តែ 2% គឺជាតំបន់ដាច់ស្រយាលដែលគ្មានលទ្ធភាពទៅដល់ដូចជាកោះនៅកណ្ដាលសមុទ្រឆ្ងាយដូចជាតំបន់ព្រៃភ្នំដែលនៅឆ្ងាយពីទីប្រជុំជនគ្មានផ្លូវគ្មានអីចឹងអាហ្នឹងនៅសល់ក្នុងចំនួនដែលយើងបានផ្ដល់ឲ្យគេ 97.5% នេះមានឥឡូវគេបានធ្វើការអភិវឌ្ឍហើយការអភិវឌ្ឍរួចហើយនោះមានចំនួនភូមិដែលបានអភិវឌ្ឍខ្សែបណ្ដាញទៅដល់ហើយនោះមានចំនួន11,116ភូមិដែលយើងគិតជាភាគរយទៅឃើញថាប្រហែលជា 78.5% ដើម្បីឲ្យសេវាកផ្គត់ផ្គង់អគ្គិសនីនៅតាមតំបន់នីមួយៗឲ្យកាន់តែមានប្រសិទ្ធភាពនោះអាជ្ញាធរអគ្គិសនីកម្ពុជាបានប្រើប្រាស់នៅកម្មវិធីប្រព័ន្ធព័ត៌មានវិទ្យាដែលមានបច្ចេកទេសខ្ពស់ក្នុងការកំណត់តំបន់នឹងទីតាំងច្បាស់លាស់សម្រាប់សេវាកអនុវត្តក្នុងការកំណត់តំបន់ចែកចាយនេះគឺអាជ្ញាធរអគ្គិសនីបានប្រើប្រព័ន្ធ GIS ដែលយើងហៅថាប្រព័ន្ធព័ត៌មានភូមិសាស្ត្រដើម្បីកំណត់ពីតំបន់ចែកចាយក៏ដូចជាកំណត់ពីព្រំដែនចែកចាយរបស់អ្នកខណ្ឌអាជ្ញាប័ណ្ណនីមួយៗហ្នឹងហើយនៅក្នុងប្រព័ន្ធហ្នឹងគឺយើងមានបង្ហាញអំពីចំណុចអាប់ស៊ីសអនឡាញហើយនៅក្នុងប្រព័ន្ធ GIS ហ្នឹងក៏វាមិនត្រឹមតែបង្ហាញពីព្រំបទលចែកចាយហ្នឹងទេក៏វាបានរក្សាទុកហើយនឹងបង្ហាញពីទិន្នន័យផ្សេងៗ
ដូច្នេះតាមរយៈទិន្នន័យដែលយើងទទួលបានពីប្រព័ន្ធជាហ្នឹងគឺយើងអាចធ្វើការប្រៀបធៀបពីចំនួនភូមិដែលមិនទាន់មានអគ្គិសនីប្រើប្រាស់និងចំនួនភូមិដែលមានអគ្គិសនីប្រើប្រាស់ធៀបទៅនឹងចំនួនភូមិទាំងអស់ហើយយើងនឹងអាចធ្វើការជំរុញទៅអ្នកកណ្ដាលអាជ្ញាប័ណ្ណនីមួយមួយហ្នឹងដើម្បីឲ្យគាត់ធ្វើការធ្វើផែនការអភិវឌ្ឍខ្សែបណ្ដាញហ្នឹងទៅកាន់ភូមិដែលមិនទាន់មានដើម្បីយើងអាចសម្រេចទៅនឹងគោលដៅធំធំពីររបស់រដ្ឋាភិបាលក្នុងការពង្រីកវិសាលភាពនៃការគ្រប់គ្រងអគ្គិសនីហ្នឹងគឺឆ្នាំ2020គ្រប់ភូមិទាំងអស់នឹងមានអគ្គិសនីប្រើប្រាស់ហើយឆ្នាំ2030 70% នៃគ្រួសារនឹងអាចភ្ជាប់ពីប្រព័ន្ធបណ្ដាញជាតិរយៈកាលកន្លងមកក្នុងឃុំកទឹ2មិនសូវដែរមានភ្លើងអគ្គិសនីប្រើប្រាស់ទេបាទតែដល់2ឆ្នាំកន្លងមកនេះគឺភ្លើងអគ្គិសនីបានចូលបាទចូលមកដល់ឃុំកទឹ2បាទអញ្ចឹងប្រជាជនមានការសប្បាយរីករាយច្រើនក៏ប៉ុន្តែខាងការចូលនេះវាបានតែ991ផ្ទះទេបាទវានៅខ្វះច្រើនហើយដែលប្រជាជនគឺត្រូវការចង់បានច្រើនទេមិនមែនចង់បានប៉ុណ្ណឹងទេវានៅកន្លែងតែឆ្ងាយតែឆ្ងាយដែលទៅតាមផ្លូវលំតាមផ្លូវលំនឹងប្រជាជនមាននៅហូរហែតាមដងផ្លូវដែរក៏ប៉ុន្តែវាមិនដូចតែទីប្រជុំជនផ្សារណាប៉ុន្តែគាត់ត្រូវការចង់បានដែរដោយគាត់ពិភាក្សាឃើញថាការប្រើភ្លើងអគ្គិសនីនេះមានតម្លៃថោកជាងប្រើភ្លើងចង្កៀងបាទវាអស់ថ្លៃតិចហើយមានការពលឺបានភ្លឺច្បាស់ហើយកូនចៅគាត់សិក្សារៀនសូត្របានបាទហើយវាមិនមែនប្រើតែសម្រាប់តែពលឺប៉ុណ្ណឹងទេបាទចំពោះប្រជាជនសប្តាហ៍ថ្ងៃហ្នឹងគាត់មានឈានដល់ទៅបូមទឹកបាទបូមទឹកយកមកស្រោចដំណាំបូមទឹកប្រើប្រាស់អញ្ចឹងទៀតបាទរដ្ឋាភិបាលកម្ពុជាបានបើកឱកាសឲ្យអ្នកវិនិយោគឯកជនទាំងក្នុងស្រុកនិងក្រៅស្រុកមកវិនិយោគលើវិស័យអកេសនីដើម្បីឲ្យឆ្លើយតបទៅនឹងតម្រូវការប្រើប្រាស់ក្នុងពេលបច្ចុប្បន្ននិងពេលអនាគតបើទុកឲ្យរត់វិញយកតែឯងយើងត្រូវចាំរហូតដល់30ទៅ40ឆ្នាំទៀតទើបបានដូចសពថ្ងៃនេះអញ្ចឹងហើយបានជាយើងមិនអាចរងចាំអញ្ចឹងបានទេយើងត្រូវតែបើកឱកាសឲ្យភាគីដទៃទៀតចូលមកធ្វើការវិនិយោគក្នុងហ្នឹងហើយបានជារត់ហ្នឹងបើកឱកាសឲ្យឯកជនទាំងក្រៅស្រុកទាំងក្នុងស្រុកចូលមករួមធ្វើការវិនិយោគជាមួយនឹងរត់យើងប៉ុន្តែសំខាន់បំផុតគឺគោលដៅរបស់រដ្ឋាភិបាលគឺទុកអ្វីដែលសំខាន់ដែលជាឆ្អឹងខ្នងនៃការគ្រប់គ្រងអគ្គិសនីនឹងឲ្យរដ្ឋអ្នកគ្រប់គ្រងគឺអគ្គិសនីកម្ពុជាអញ្ចឹងហើយបានជាអគ្គិសនីកម្ពុជាគឺផ្ដោតទៅលើការវិនិយោគទៅលើខ្សែបញ្ជូនអគ្គិសនីដែលយើងហៅថាបណ្ដាញជាតិដែលជាឆ្អឹងខ្នងនៃការគ្រប់គ្រងអញ្ចឹងបច្ចុប្បន្ននេះអ្នកដែលបានចូលរួមធ្វើឲ្យមានការអភិវឌ្ឍអគ្គិសនីលឿននេះគឺមានភាគទី2គឺទី1គឺអគ្គិសនីកម្ពុជាដែលជាក្រុមហ៊ុនរដ្ឋហើយទី2គឺអ្នកវិនិយោគឯកជនទាំងធំទាំងតូចដែលបានចូលរួមមកអភិវឌ្ឍគ្រប់ផ្នែកទាំងប្រភពអគ្គិសនីទាំងខ្សែបញ្ជូនហើយនិងទាំងខ្សែចែកចាយហើយគឺដោយសារថាការចូលរួមនេះហើយទើបធ្វើឲ្យអគ្គិសនីយើងរីកចម្រើនបានប៉ុណ្ណឹងសប្តាហ៍នេះបន្ថែមលើការជួយទុនដល់សេវាកម្មអគ្គិសនីឲ្យមានលទ្ធភាពពង្រីកនិងកែលម្អបណ្ដាញគ្រប់គ្រងអគ្គិសនីរបស់ខ្លួនដោយមិនយកការប្រាក់រដ្ឋាភិបាលតាមរយៈនាយកដ្ឋានមូលនិធិអគ្គិសនីភិវូពាណិជ្ជកម្មជនបទនៃអគ្គិសនីកម្ពុជាក៏បានជួយដល់គ្រួសារក្រីក្រនៅតំបន់ជនបទដើម្បីអាចទទួលបានការតភ្ជាប់ចរន្តអគ្គិសនីប្រើប្រាស់ដោយផ្តល់ប្រាក់កម្ចីគ្មានការប្រាក់យកទៅបង់ថ្លៃភ្ជាប់ចរន្តថ្លៃប្រាក់កក់ថ្លៃរីខ្សែពីចំណុចភ្ជាប់ចរន្តមកផ្ទះនិងរៀបចំបណ្ដាញព្រមទាំងទិញឧបករណ៍ប្រើប្រាស់ក្នុងផ្ទះ
្នុងមួយគ្រួសារចំនួន480,000 រៀលនិងត្រូវសងរំលោះមួយខែម្ដងក្នុងរយៈពេល36ខែ។